จะជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើញ៉ាំពងទាចៀនងាយៗចាអញ្ចឹងទៅមើលពីគ្រឿងផ្សំនិងវិធីធ្វើទាំងអស់គ្នាចាជាដំបូងនេះខ្ញុំចាក់ប្រេងឆាចូលទៅក្នុងខ្ទះឲ្យវាក្តៅសិនហើយប្រេងឆានេះខ្ញុំប្រើច្រើនបន្តិចពីព្រោះឲ្យពងទារបស់យើងពេលចៀនទៅគឺវាស្រួយហើយឆ្អិនខាងក្រៅទន់ក្នុងបងប្អូនចាខ្ញុំចៀនចំនួន5គ្រាប់ចំណុចនេះគឺជាជីគីមឆាយនេះខ្ញុំចាប់ដើមហាន់វាប្រហែលជា2ថ្នាំងដៃហើយនឹងដើមខ្ទឹមខ្ញុំប្រើចំនួន2ដើមធំហើយហាន់ប្រវែង2ថ្នាំងដៃដែរហើយមានខ្ទឹមបារាំងចំនួន1ចំហៀងហើយយើងហាន់វាស្ដើងចឹងមកពេញប៉ោះនេះខ្ញុំប្រើពេញប៉ោះផ្លែតូចៗបងប្អូនក៏អាចប្រើនៅពេញប៉ោះផ្លែធំក៏បានដែរហើយចិត្តក្រូចឆ្មាត្រៀមទុកឲ្យហើយទៅពីព្រោះក្រូចឆ្មាយើងអត់បានកំណត់ទេណាបងប្អូនខ្ញុំហាន់ចំនួន3ផ្លែទុកសិនហើយពងទាដែលយើងបានចៀនឆ្អិនរួចមិញហ្នឹងគឺវារៀងជាប់ភ្នែកអញ្ចឹងហ្នឹងអាស្រ័យទៅលើបងប្អូនចូលចិត្តចង់បានឆ្អិនជាងហ្នឹងក៏បានដែរយើងយកវាពុះវាជា4អញ្ចឹងមកចានេះរួចរាល់ហើយតោះមកខ្ញុំចាប់ដើមលាយគ្រឿងដើម្បីញ៉ាំចាខ្ញុំដាក់ទឹកត្រីចំនួន3លឹកព្រាបាយនេះគឺជាទឹកស្ករដែលខ្ញុំបានធ្វើកាលពីคลิปមុនហ្នឹងខ្ញុំដាក់ចំនួន2លឹកព្រាបាយចំណែកនេះគឺជាម្សៅរ៉ូឌីនេះខ្ញុំដាក់ចំនួនកន្លះលឹកព្រាបាយតោះមកយើងច្របាច់ក្រូចឆ្មាចូលចាដូចនេះខ្ញុំបានជម្រាបរួចមកហើយអញ្ចឹងចំពោះក្រូចឆ្មាបងប្អូនដាក់តាមចំណង់ចំណូលចិត្តចាស់តោះមកយើងកូរគ្រឿងផ្សំទាំងអស់ហ្នឹងឲ្យវារលាយចូលគ្នាបន្តិចសិនមកខ្ញុំចាប់ដើមដាក់ម្ទេសបុកចាម្ទេសនេះខ្ញុំប្រើម្ទេសក្រហមនិងម្ទេសពណ៌ខៀវបងប្អូនដាក់តាមចំណង់ចំណូលចិត្តទៅពេលនេះបងប្អូនអាចភ្លក់បានណាថារសជាតិវាបានប៉ុណ្ណាយើងអាចថែមថយបានគ្រឿងតើមកខ្ញុំចាប់ដើមដាក់ពេញប៉ោះហើយនឹងខ្ទឹមបារាំងចូលហើយកូរវាឲ្យសព្វចូលគ្នាបន្តិចបន្តមកទៀតនេះខ្ញុំចាប់ដើមដាក់ពងទាចូលហើយយើងច្របល់ចូលគ្នាម្សៅទៀតហើយយើងបន្តដាក់នៅបន្លែផ្សេងទៀតចូលទាំងអស់ទៅចំណែកនេះគឺជាម្ទេសណាបងប្អូនខ្ញុំហាន់យកតែសបកវាទេនេះខ្ញុំបានយកក្របវាទេដើម្បីកុំឲ្យវាហិលពេកហើយវាមានពណ៌ស្រស់ស្អាតផងដែរតែប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនគឺវាមិនពិបាកទេនេះជាមុខម្ហូបដែលយើងធ្វើអំពីពងទាចាអញ្ចឹងនេះខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់ខ្ញុំចាសសូមអរគុណសូមជម្រាបលា